Mấy không chọc nó được bác nạp bạc liên tiên trong nguồn buôn nhé. Bạn đặt nhà chạy nông cao đào xe và xa thịt nạ. Đào phù rốt ở miền bà giật phép. Đào lưu bóng bắt ông bơ bốc rồi lối. Nâng thươi tới tam đồng rơi ca chạy đánh rồi bác phù rốt. Đào mình rước ăn nên nề ca nội dụ bách nà mùi lời. Lật phá bạc thăm này ca bác nọt chơi rước rộng rực xa không sẵn cắt ăn nát tí bàm ní. Cả nạp bạc liên tiên. Đào chia cả nạp bạc trang đọt thông mối. Bạn sẽ đồng nành chơi mê không khăn không trong nguồn bốn. Nước khăn khách công phong thông trong nguồn bấy. Nâng khách công phong cha mối. Đây là tay tạc cả nạp bạc sẵn cổ chia thọp cho nè. Cả bị chăm bí bọn đọc rằm bì. Bà tam lật phá bạc nọt bạc thăm. Khôm đáy cả nạp bạc liên tiên chọc nọt vừa chơi mê khôm. Cứ nơi khôm phát đáy chống sọc chương bấy khách công phong chám. Khôm chăm ná lưu sọc stuông. Nâng khôm đúng. Khôm cổ giá sọc bạc sát bà lắng khách công phong thông. Mê không trong nguồn buôn nhé, mình có ta mở bí cả nạp bạc lương tiến. Đại tư tùa bàn xâm lên quam trở trả nói thươi chứ mê không. Bàn phát đạch nhà chất rồi bọc luôn. Nông ca bòm rao bà chìa bố rốt, đòi phía xóa tróng, mình bốc rồi lối. Nông chóng thươi không rồi bọc bộ kế, khá chìa không cùng rù. Lục băng sổ hắn, à dụ 24 chân ám, chỉ bày cái chôn mê khôn mộc bì cả nạp bạc lương tiến, khôn nông khôn đốn, sọc phá sát bà lắng, bạc bì dựa nơi thay bà hoa thá, lục nâng bòm ra xe vã xa thiệt nạ, nâng xe vã rọt tờ báo đó bù rọt khôn khôn đốn, ỏi bàn toàn bì về lía, đòi phía xóa tróng, nâng mình bốc rồi lùi. Lục bằng thay em thá, lục chóng thư vư chứa mê khôn cùng rú, đòi mình rước ăn nâng nê ca nội dụ bái ná mùi lời. ខ្ញុំចំពោះខ្ញុំមួយគឺខ្ញុំអត់ប្រកាន់ឬអង្គណៈណាអត់ប្រកាន់ទេព្រោះក្នុងនាមខ្ញុំធ្វើការងារឲ្យរដ្ឋាភិបាលខ្ញុំអត់មានធ្វើការងារសម្រាប់បុគ្គលណាម្នាក់ឬក៏សម្រាប់ប៉ខ្ញុំដែរតែពន្តីមានពីផ្សេងដែលខ្ញុំត្រូវសម្រាប់តែខ្ញុំត្រូវសាលាឃុំគឺខ្ញុំសម្រាប់វិជារិទ្ធទូទៅអត់ប្រកាន់ទេអង្គណៈណាអត់ទៅវិជារដ្ឋខ្មែរ បាទតាមលោកប៉ឹងសុហាន់ឃុំដូងមានចំនួន5អាសនៈហើយគណៈបកភ្លើងទៀនទទួលបានសម្លេងគាំទ្រជាង1200សម្លេងចំណែកឯគណៈបកប្រជាជនកម្ពុជាទទួលបានជាង900សម្លេង បេក្ខជនមេឃុំអាយុ54ឆ្នាំមកពីគណៈបកភ្លើងទៀនរូបនេះដែលធ្លាប់ជាប់ជាមេឃុំកាលពីឆ្នាំ2017របស់អតីតគណៈបកសង្គ្រោះជាតិថ្លែងថាលោកមិននឹកស្មានថាប្រជាពលរដ្ឋនៅតែស្រឡាញ់និងគាំទ្រស្នាដៃរបស់លោកដែលបានបម្រើប្រជាពលរដ្ឋកាលពីកន្លងទៅនោះទេ ដោយឡែកបេក្ខជនម្នាក់ទៀតមកពីគណៈបកភ្លើងទៀនដែលទទួលបានសម្លេងឆ្នោតគាំទ្រច្រើនសម្រាប់ធ្វើជាមេឃុំក្រយ៉ាស្រុកប្រាសាទបាឡាំងលោកយ៉ាប់យោតប្រាប់ VOA ថាលោកនឹងបម្រើប្រជាពលរដ្ឋទៅតាមតម្រូវការជាក់ស្ដែងនិងសំណូមពររបស់ប្រជាពលរដ្ឋក្នុងឃុំជាពិសេសជួយដោះស្រាយបញ្ហានានាដែលពលរដ្ឋប្រឈមដោយចុះផ្ទាល់ជាមួយពលរដ្ឋនិងមិនមានការរើសអើងនានាការនយោបាយណាមួយទេ នៅពេលខាងមុខទៀតខ្ញុំនឹងបដិញ្ញាបម្រើប្រជាពលរដ្ឋហើយពេលដែលមានបញ្ហាអ្វីមួយយើងនឹងប្រកាន់ការពារប្រជាពលរដ្ឋរបស់ខ្លួនដែលបានបាត់ស្នោតឲ្យនោះហើយយើងមិនលូកដៃលូកជើងទៅក្នុងអរិយការងារដទៃដែលខ្ញុំឲ្យប្រជាពលរដ្ឋរបស់យើងនឹងការអន្តរាយអីគឺក៏មានការពិបាកចិត្តអីផ្សេងៗគឺយើងមិនធ្វើបែបនោះទេគឺវាធ្វើនៅខាងប្រជាពលរដ្ឋរបស់យើង បុរសវ័យ52ឆ្នាំដែលធ្លាប់ជាប់ឆ្នោតជាមេឃុំរបស់អតីតគណៈបកសង្គ្រោះជាតិកាលពីឆ្នាំ2017ដែលនោះបានថែមថាឃុំក្រយ៉ាមានប្រាក់ 2 អាសនៈដោយគណៈបកភ្លើងទៀនទទួលបាន4អាសនៈលោកបានថែមថាលោកនឹងផ្ដល់សេវារដ្ឋបាលដល់ប្រជាពលរដ្ឋឲ្យបានឆាប់រហ័សនិងមានប្រសិទ្ធភាពហើយលោកនឹងមិនយកកម្រៃក្រៅផ្លូវការឬប្រព្រឹត្តអំពើពុករលួយណាមួយនោះទេដោយយកតម្លៃសេវារដ្ឋបាលឬសេវាសាធារណៈតាមការកំណត់របស់រដ្
ានរបស់លោកចំណែកបេក្ខជនមេឃុំចំណាលើក្នុងខេត្តកំពង់ធំរបស់គណៈបកភ្លើងទៀនលោកញឹមសារុំអាយុ52ឆ្នាំថ្លែងថាកាលពីឆ្នាំ2017អតីតគណៈបកសង្គ្រោះជាតិក៏ធ្លាប់ជាតំណែងមេឃុំចំណាលើក្នុងស្រុកស្ទួងនេះដែរលោកបន្តថាគណៈបកភ្លើងទៀនបន្តទទួលបានសម្លេងឆ្នោតច្រើនជាងគណៈបកប្រជាជនកម្ពុជាសម្រាប់អាណត្តិទី5នេះលោកបានបដិញ្ញាថានៅពេលលោកបានចូលទៅកាន់តំណែងពេញសិទ្ធិលោកនឹងដោះស្រាយបញ្ហាប្រឈមឬការត្អូញត្អែររបស់ប្រជាពលរដ្ឋនិងកសាងផ្លូវថ្នល់បន្ថែមទៀតបូករួមការដល់សេវារដ្ឋបាលជូនពលរដ្ឋដោយត្រឹមត្រូវទៅតាមគោលការណ៍ច្បាប់ដែលមិនយកកម្រៃសេវារដ្ឋបាលលើសកម្រៃរដ្ឋកំណត់នោះទេពួកខ្ញុំនឹងបញ្ញាថាបំរើជូនបងប្អូនដោយត្រឹមត្រូវតាមគោលនយោបាយរបស់ពួកខ្ញុំបានផ្សាយកាលពីឃោសនារួចហើយថាគឺធ្វើទៅតាមតែច្បាប់កំណត់កន្លែងណាដែលច្បាប់មិនបានកំណត់គឺពួកខ្ញុំនឹងមិនយកកម្រៃពីបងប្អូន
លោកមានការព្រួយបារម្ភមួយចំនួនដូចជាខ្លាចការផ្ដោតកញ្ចប់ថវិការដ្ឋក្នុងការអភិវឌ្ឍភូមិឃុំមានការយឺតយ៉ាវនិងការមិនយកចិត្តទុកដាក់ក្នុងការសហការជាមួយរូបលោកដែលជាបេក្ខជនមេឃុំមកពីគណៈបកភ្លើងទៀនជាដើម ចំណែកលោកឆាងផាឡាបេក្ខជនជាប់ឆ្នោតក្នុងឃុំផ្ដៅជុំស្រុកជើងព្រៃខេត្តកំពង់ចាមក៏មិនខុសពីបេក្ខជនជាប់ឆ្នោតផ្សេងទៀតដែរលោកធ្លាប់ជាប់ជាបេក្ខជនមេឃុំរបស់អតីតគណៈបកសង្គ្រោះជាតិដោយធ្វើជាមេឃុំបានជាង 3 ខែកាលពីឆ្នាំ2017មុនគណៈបកសង្គ្រោះជាតិត្រូវបានរំលាយលោកក៏បដិញ្ញាចិត្តក្នុងការបម្រើប្រជាពលរដ្ឋដោយស្មោះត្រង់និងមិនពុករលួយផងដែរ លោកឡាញ់ធឿនបច្ចុប្បន្នជាមេឃុំផ្ដៅជុំមកពីគណៈបកប្រជាជនកម្ពុជាប្រាប់ VOA ថាការបោះឆ្នោតឃុំសង្កាត់អាណត្តិនេះលោកមិនមែនជាបេក្ខជនឈរឈ្មោះលេខរៀងទី 1សម្រាប់គណៈបកប្រជាជនកម្ពុជានោះទេហើយលោកឈើនៅលេខរៀងទី 2លោកបានថែមថាលោកជាប់ឆ្នោតជាក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី 5នេះហើយនឹងធ្វើការជាមួយមេឃុំដែលត្រូវឡើងថ្មីមកពីគណៈបកភ្លៀងទៀនលោកថាលោកមិនមានការអាក់អន់ស្រពន់ចិត្តអ្វីនោះទេហើយ
là ở phòng đáy. Còn tại vì ai miền ca dựa dài khi nông ca đặt ra tùm nó mua chùm nôn phòng đáy. Đôi chỉ rừng đầy thí, đôi xa tại miền ca rừng này trả ơn. Được thá, ca chăn chân nhé, cứ chỉ rừng thoa mặt đá. Tại vì có ai tùm nông mực bị bởi chìa bố rốt, mình bình chất rừng mua chùm nôn. Đại bàn ca lăng khi nông mua là than rồi bỏ lúc. Đôi mình trời miền nằm nạch mua chùm nôn cho kiếp sống cất bởi chìa bố rốt. ដែលជាប្រតិភូជាទីតាំងដូចជាជួររបស់ត្រាក់ជួររបស់ដីទីតាំងដំណងដំណ្វាយជាដើមគឺចុះលើយកកៅជាលោកមានតាប់ជួរចាប់អីក្នុងលក្ខណៈដូចជាដឹកត្រាក់ដឹកអីមកជួរជារបងជួរដឹកលក់ដូរទៅទីផ្សារខ្ញុំផលិតបញ្ហាសម្រាប់ជារបស់ដឹកខាងហើយគណៈបកភ្លើងទៀនត្រូវបានបដូរឈ្មោះពីគណៈបកសំរងស៊ីដែលដឹកនាំដោយលោកសំរងស៊ីដែលបានច្របាច់បញ្ចូលគ្នាជាមួយគណៈបកសិទ្ធិមនុស្សរបស់លោកកឹមសុខាដើម្បីបង្កើតគណៈបកសង្គ្រោះជ
ប្រមាណ 500នៅទូទាំងប្រទេសនៅក្នុងការបោះឆ្នោតឃុំសង្កាត់អាណត្តិ 4 ឆ្នាំ 2017រាយការណ៍ពីរាជធានីភ្នំពេញខ្ញុំលាស់លៀបលៀប VOA